OK អញ្ចឹងយើងមកមើលប្រវត្តិនៃការដកនៅក្នុងកម្មវិធីមួយបាទកម្មវិធីមួយនេះកម្មវិធីនេះខ្ញុំដកបានច្រើនដែរបាទហើយដកបានពិតពិតលឿនទៀតបាទអត់ដល់មួយនាទីគឺដកបានទេអញ្ចឹងយើងចូលកន្លែងដកប្រាក់ហើយបន្ទាប់មកយើងចូលកន្លែងអឺប្រវត្តិនៃការដកបាទហើយយើងមើលទៅបាទខ្ញុំកាលឲ្យមើលថាវាដកបានច្រើនដងហើយបាទខ្ញុំអស់មកក្រោមមកអស់មកយើងអស់មកឃើញច្រើនដែរបាទមិនមែនតិចទេខ្ញុំដកបានច្រើនដងគឺដកបានតិចតិចមែនប៉ុន្តែច្រើនដងបាទគឺគេឲ្យដកតែ30សេន30សេនទេបាទបាទហើយអា1រៀល5រៀលនេះគឺការបង្វិលកងទេយើងណែនាំមិត្តភ័ក្តិគឺបានការបង្វិលកងបង្វិលទៅបាន1រៀលឬក៏5រៀលអាហ្នឹងយើងដកមក5រៀលតែម្ដងបាទហើយនៅក្នុង app ហ្នឹងគឺយើងដកในការលេងកាក់គឺដកបានតែ30សេន30សេនទេបាទអញ្ចឹង30សេនឲ្យច្រើនដងទៅគឺច្រើនដែរបាទបាទដូចតែឃើញនៅលើខាងក្រោយនៅលើអេក្រង់ហ្នឹងបាទ OK។